อนดังใส่มันยอกไล่ตั้งดังเตะใต้สมบุกก็ไล่แลมวยคายมวยคายเรียบก็โดดพนมมันต้นคล้ายจีบได้พอជាជំរាបសួរពុកម៉ែបងប្អូនយើងខ្ញុំទាំងពីរនាក់សូមជូនដំណឹងថានៅរដូវកាលក្រោយនេះយើងខ្ញុំទាំងពីរនាក់នឹងបើកតន្ត្រីសម័យផ្ទាល់ខ្លួនមួយដែលមានឈ្មោះថាស្រីឡង់តន្ត្រីសម័យអកកដងដែលមានទីតាំងអាស័យដ្ឋានបច្ចុប្បន្នគឺនៅភូមិបឹងកុក2នៅក្រុមបន្ទាយឬក៏នៅជិតហាងខារ៉ាអូខេទន្លេអ៊ំពុកម៉ែបងប្អូនមានកម្មវិធីមង្គលការកម្មវិធីគប់កំណើតឬកម្មវិធីសប្បាយៗផ្សេងៗអាចទំនាក់ទំនងបានតាមរយៈលេខទូរស័ព្ទ097-567-24-42និងមួយខ្សែទៀត011-9-19-90ស្រីឡង់តន្ត្រីនឹងមិនធ្វើឲ្យពុកម៉ែបងប្អូនខកបំណងឡើយសូមអរគុណ